ទស្សនកិច្ចជនជាទីមេត្រីសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានអរគុណដល់គណៈប្រតិភូតំណាងចលនាអូឡាំពិកនិងសមាគមយុទ្ធជនចម្រុះអាស៊ីដែលបានផ្តល់ទំនុកចិត្តដល់កម្ពុជាក្នុងការរៀបចំការប្រកួតជ្រើសរើសជើងឯកកីឡាយុទ្ធជនចម្រុះអាស៊ីលើកទី2នេះឱកាសអញ្ជើញជាអធិបតីនៅក្នុងពិធីបើកផ្លូវការការប្រកួតយុទ្ធកុនជម្រើសជ្រើសរើសជើងឯកអាស៊ីលើកទី2នៅពហុកីឡដ្ឋានជាតិអូឡាំពិកនាល្ងាចថ្ងៃទី11ខែកក្កដាឆ្នាំ2024សម្តេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងអំណរគុណដល់គណៈប្រតិភូតំណាងចលនាអូឡាំពិកនិងសមាគមយុទ្ធកុនជម្រើសអាស៊ីដែលបានផ្តល់ទំនុកចិត្តដល់កម្ពុជានៅក្នុងការរៀបចំការប្រកួតជ្រើសរើសជើងឯកកីឡាយុទ្ធកុនជម្រើសអាស៊ីលើកទី2នាឆ្នាំ2024នេះគណៈកម្ពុជាទើបតែទទួលបានជោគជ័យនឹងការរៀបចំព្រឹត្តិការណ៍ប្រកួតកីឡាស៊ីហ្គេមលើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12ឆ្នាំ2023នៅក្នុងឱកាសនោះសម្តេចធិបតីបានសម្ដែងនូវក្តីរីករាយដោយបានមកចូលរួមនៅក្នុងពិធីបើកការប្រកួតយុទ្ធកុនចម្រុះជ្រើសរើសជើងឯកអាស៊ីលើកទី2នាពេលនេះនៅក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាសម្តេចបានស្វាគមន៍យ៉ាងកក់ក្តៅចំពោះប្រតិភូកីឡាយុទ្ធកុនចម្រុះទាំង18ប្រទេសដែលបានមកចូលរួមនាពេលនេះសម្តេចធិបតីបានមានប្រសាសន៍ថែមទៀតថាថ្ងៃនេះខ្ញុំមានសេចក្តីរីករាយដោយបានចូលរួមក្នុងពិធីបើកប្រកួតយុទ្ធគុណចម្រុះជម្រើសជើងឯកអាស៊ីលើកទី2នាពេលនេះក្នុងនាមរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាខ្ញុំសូមស្វាគមន៍យ៉ាងកក់ក្តៅចំពោះប្រតិភូកីឡាយុទ្ធគុណចម្រុះទាំង18ប្រទេសតំបន់ដែលបានចូលរួមនៅក្នុងទីនេះហើយក៏សូមអរគុណដល់គណៈប្រតិភូតំណាងចលនាអូឡាំពិកសមាគមយុទ្ធគុណចម្រុះអាស៊ីដែលបានផ្ដល់ទំនុកទុកចិត្តដល់កម្ពុជាក្នុងការរៀបចំការប្រកួតជម្រើសជើងឯកកីឡាយុទ្ធគុណជម្រើសអាស៊ីលើកទី2នេះខ្ញុំសូមយកឱកាសនេះរំលឹកឡើងវិញថាកម្ពុជាតែបានរៀបចំកីឡាប្រកួត SEA Games លើកទី32និង ASEAN Para Games លើកទី12ឆ្នាំ2023ដោយទទួលបានជោគជ័យដ៏ត្រចះត្រចង់វិស័យកីឡាមានការរីកចម្រើនគួរឲ្យកត់សម្គាល់ដែលបានដើរតួនាទីសំខាន់ទាំងនៅកម្ពុជាដែលលើពិភពលោកដោយកីឡាទទួលបានការចាប់អារម្មណ៍និងគាំទ្រកាន់តែច្រើនពីសំណាក់មហាជនគ្រប់ស្រទាប់វណ្ណៈដោយមិនគិតពីពណ៌សម្បុរឬនិន្នាការនយោបាយឡើយក្នុងន័យនេះព្រឹត្តិការណ៍កីឡាមិនមែនគ្រាន់តែជាការប្រកួតមួយប៉ុណ្ណោះទេប៉ុន្តែជាងនេះព្រឹត្តិការណ៍ប្រកួតកីឡាគឺជាឱកាសសម្រាប់ផ្សព្វផ្សាយទេសចរណ៍វប្បធម៌សង្គមសេដ្ឋកិច្ចនិងកេរ្តិ៍ឈ្មោះប្រទេសជាតិក៏ដូចជាការរួមចំណែកដល់ការពង្រឹងចំណងសាមគ្គីភាពមិត្តភាពរវាងប្រតិភូកីឡានៃប្រទេសដែលបានចូលរួមសម្តេចធិបតីបានលើកឡើងបន្តថាវិស័យកីឡាមានការរីកចម្រើនគួរឲ្យកត់សម្គាល់និងដើរតួនាទីយ៉ាងសំខាន់ទាំងនៅកម្ពុជានិងសកលលោកដោយទទួលបាននូវការចាប់អារម្មណ៍និងគាំទ្រកាន់តែច្រើនពីសំណាក់មហាជនគ្រប់ស្រទាប់វណ្ណៈដោយមិនគិតអំពីពណ៌សម្បុរឬនានាការនយោបាយនោះឡើយទន្ទឹមគ្នានេះព្រឹត្តិការណ៍កីឡាមិនមែនគ្រាន់តែជាការប្រកួតមួយប៉ុណ្ណោះទេប៉ុន្តែជាងនេះទៅទៀតព្រឹត្តិការណ៍ប្រកួតកីឡាគឺជាឱកាសសម្រាប់ផ្សព្វផ្សាយទេសចរវប្បធម៌សង្គមសេដ្ឋកិច្ចនិងកេរ្តិ៍ឈ្មោះប្រទេសជាតិក៏ដូចជាការរួមចំណែកដល់ការពង្រឹងចំណងសាមគ្គីភាពនិងមិត្តភាពរវាងគណៈប្រតិភូកីឡានៃប្រទេសដែលមកចូលរួម